អ្នកទាំងអស់គ្នាដឹងទេនៅពេលដែលយើង បាត់បង់សេចក្តីសង្ឃឹមបាត់បង់ថាមពលជីវិតរបស់យើងដូចជាមានអារម្មណ៍ថាដូចល្វើយគ្មានន័យអ្វីទាំងអស់ជាទូទៅសេចក្តីសង្ឃឹមវាមាននៅក្នុងជំរៅចិត្តរបស់យើង នៅពេលដែលយើង បាត់បង់ការងារនៅពេលយើងបាត់បង់អ្វីមួយបាត់បង់មនុស្សជាទីស្រឡាញ់វាហាក់ដូចជាថាមពលនៃសេចក្តីសង្ឃឹមរបស់យើងធ្លាក់ចុះហើយយើងធ្វើយ៉ាងម៉េចដើម្បីយើងស្ដារសេចក្តីសង្ឃឹមរបស់យើងឡើងវិញអ្នកទាំងអស់គ្នាគួរតែចំណាយពេលនៅម្នាក់ឯងស្រឡាញ់ខ្លួនឯងឲ្យបានច្រើនស្វែងរកទិសដៅនៃជីវិតសាជាថ្មីកុំបណ្តែតបណ្ដោយខ្លួនឯងធ្លាក់នៅក្នុងសេចក្តីសង្ឃឹមដ៏យូរយើងស្វែងរកថាមពលជីវិតឡើងវិញតាមរយៈទេពកោសលជំនាញចំណេះដឹងរបស់យើងឡើងវិញហើយយកមកប្រើប្រាស់វាឡើងវិញកុំឲ្យធ្លាក់ដូចសារដើមវិញនេះជាគុណតម្លៃដ៏ល្អប្រសើរបំផុតនៅក្នុងជីវិតរបស់យើងអរគុណបើសិនជាយល់ថាវីដេអូនេះមានតម្លៃសូមជួយ share ចុច like ហើយ follow មួយផងខ្ញុំអរគុណច្រើន។